ទេប្រសិនបើធ្វើទៅយើងអត់មានបានឃើញផលអីក៏យើងអត់ទៅព្យាយាមធ្វើជាមួយដែរវាខាតពេលខាតវេលាពួកគោលដៅរបស់យើងគឺធ្វើដើម្បីរលុយត្រូវទេបាទអញ្ចឹងរាល់ពេលដែលយើងផលិត content ហ្នឹងទី1យើងបានចែកម្លែកទៅកាន់អ្នកដទៃឲ្យគេចេះឲ្យគេដឹងបាទទី2គឺយើងបានលុយហ្នឹងឯងគោលដៅរបស់យើងគឺយើងអត់និយាយឲ្យចំថាគោលដៅគឺរលុយចឹងពេកទៅវាថាដូចអត់ស្ដាប់ពេកណាប៉ុន្តែគោលដៅរបស់យើងគឺយើងចង់មានប្រភពចំណូលមួយច្បាស់លាស់ចង់រមធ្យោបាយណាដែលអាចរលុយរកប្រាក់ចំណូលបានងាយជាងការដែលយើងទៅបែកញើសហូរញើសទៅធ្វើការនៅហាលក្តៅហាលថ្ងៃជាពិសេសអ្នកនៅតាមស្រុកស្រែចម្ការគាត់បើយើងមើលទៅគាត់គឺមានមេត្តាទៅធ្វើមានវីដេអូដែលប្រភេទដែលទៅធ្វើច្រើនណាមិនថាធ្វើម្ហូបមិនថាការងារកិច្ចការងារផ្ទះមិនថាដាំដំណាំដាំដុះធ្វើស្រែធ្វើចម្ការដាំចេកដាំដលងដាំស្វាយដាំចិញ្ចឹមសត្វអីគឺសិតតែជាវីដេអូដែលប្រភេទវីដេអូដែលគេចូលចិត្តមើលអញ្ចឹងបើសិនជាគាត់យកអាហ្នឹងដូរអាហ្នឹងមកពីការងារទាំងអស់ហ្នឹងគាត់នៅតែធ្វើដដែលទេប៉ុន្តែគាត់អាចរកចំណូលបន្ថែមជាងការលក់យកតែផលធ្វើឲ្យលក់បានលុយពេលគាត់បដូរទៅជាបង្កើតជាវីដេអូចែកម្លែកមួយនៅក្នុងបណ្ដាញសង្គមទៅFacebook YouTube TikTok អញ្ចឹងទៅថ្ងៃមួយទៅគាត់បានគ្រប់គោលការណ៍ដែលអាចទទួលផលស្នើសុំទទួលផលពីវាវិញបានហើយផលហ្នឹងមានបានអីបងប្អូនគឺបានជាលុយហ្នឹងឯងអាហ្នឹងគឺជាគោលដៅធំដែលយើងចង់បានបាទអញ្ចឹងឥឡូវយើងទៅសង្ខេបពីអត្ថប្រយោជន៍ដែលទទួលបានទី1គឺវាជាចំណូលបន្ថែមដែលយើងអាចរកបានប្រសិនបើចំណូលរបស់យើងល្បីសំទោសមានន័យថាមេតិការបស់យើងគេចូលចិត្តមើលច្រើនទៅចំណូលអាចទៅដល់ចន្លោះពី$300រហូតដល់រាប់ពាន់$ក៏មានដែរអ្នកខ្លះគេអាចរកបានដល់រាប់ពាន់$បាទទី2គឺយើងមានឈ្មោះល្បីគេស្គាល់យើងអញ្ចឹងប្រសិនបើយើងចង់ធ្វើអីផ្សេងទៀតយើងមាន fan ស្រាប់សម្រាប់ចាំជួយគ្រប់គ្រងយើងនឹងឯងបាទហើយទី3គឺការងាររបស់យើងរៀងធូរស្បើយជាងមុនធម្មតានៅពេលដែលយើងមានចំណូលច្បាស់លាស់យើងមានលុយមានកាក់ច្រើនទៅយើងអាចរកអ្នកណាមកជួយយើងអញ្ចឹងវាធូរដៃធូរជើងយើងដែរបាទអានេះគឺជាផលប្រយោជន៍ត្រួសដែលយើងអាចមើលឃើញហើយមិនខ្វះទេមិនមែនខ្ញុំចេះតែថាទេមានអ្នកបានទទួលផលពី Facebook ពី YouTube នឹងច្រើនហើយគេរលុយស្រួលជាងយើងប៉ុន្តែមុននឹងគេស្រួលហ្នឹងក៏គេឆ្លងកាត់ដំណាក់កាលចាប់ដើមដំបូងដូចតែយើងដែរទេគេប្រឹងគេព្យាយាមគាត់ថាគេធ្វើអីគេច្បាស់លាស់គេព្យាយាមទៅរហូតមិនមែនមួយថ្ងៃពីរថ្ងៃព្រោះខ្ញុំក៏ធ្លាប់ជួបច្រើនហើយនៅពេលដំណាក់កាលដំបូងហ្នឹងចង់ឃើញគេបានចង់ប៉ុន្តែនៅពេលដែលយើងចាប់ដើមពីមួយថ្ងៃទៅមួយថ្ងៃទៅរៀងធុញរៀងខ្ជិលរៀងអត់ឃើញផលមូលហេតុដែលយើងខ្ជិលយើងចង់បោះបង់ដោយសារអីយើងព្យាយាមមួយថ្ងៃពីរថ្ងៃទៅហើយក៏អត់ឃើញផលដោយសារចង់បានផលភ្លាមអញ្ចឹងជាមួយនឹងការផលិតមាតិកានេះគឺមិនអាចបានផលភ្លាមទេតែការយើងព្យាយាមអ្នកខ្លះទៅធ្វើមាតិការហូតដល់មានគេតិចទៀនអីចឹងទៅក៏មានដែរប៉ុន្តែមិនជាអីទេឲ្យតែយើងឃើញថាប្រសិនបើគេរិះគន់ទៅដើម្បីនៃស្ថាបនាទៅយើងដូរទៅអរិយាប័ត្ររបស់យើងដូរទៅយើងកុំធ្វើឲ្យវាលើសលួសហួសហេតុពេកឲ្យតែ content របស់យើងមេតិការបស់យើងគឺជាមេតិកាដែលផ្ដល់អត្ថប្រយោជន៍ដល់អ្នកមើលគឺគេចូលចិត្តមើលច្រើនណាស់